អនុញ្ញាតនិងគោរពជម្រាបសួរពុកម៉ែបងប្អូនអស់លោកស្រីដែលតែងតានិយមស្ដាប់ព័ត៌មានតាមសង្គមYouTube នៅថ្ងៃនេះផងដែរនេះខ្ញុំនឹងលើកយកអត្ថបទថៅកែហាងពេជ្រអ្នកនាងត្រីដាណាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់ចាក្រុមចំណងជើងថាច្រើនមែនថៅកែពេជ្របានឧបត្ថម្ភដល់កាកបាទក្រហមកម្ពុជានៅទឹកប្រាក់ចាចំនួនប្រមាណទៅពុកម៉ែបងប្អូនចូលទស្សនាស្ដាប់អត្ថបទបន្ត ព្រៃមិត្តខ្លះប្រហែលជាបានដឹងហើយថាក្នុងឱកាសខួបលើកទី156ហាសប្រាំពីរនៃទិវាពិភពលោកកាកបាទក្រហមនិងអតិចានក្រហមនាព្រឹកនេះដែរថ្ងៃទី24ខែមេសាឆ្នាំ2020ក្នុងនោះផងដែរអ្នកនាងត្រីដាណាបានឲ្យដឹងយ៉ាងដូចនោះថានៅថ្ងៃនេះនាងខ្ញុំនិងស្វាមីបាននាំយកថវិកាផ្ទាល់ខ្លួន 5,000 ដុល្លារទៅឧបត្ថម្ភដល់កាកបាទក្រហមកម្ពុជាដើម្បីចូលរួមអបអរសាទរខួបលើកទី157ទិវាពិភពលោកកាកបាទក្រហមនិងអតិចន្ត្រក្រហម8ឧសភាឆ្នាំ2020ក្រោមប្រធានបទខ្ញុំស្រឡាញ់សន្តិភាពនិងកាកបាទក្រហមកម្ពុជាមនុស្សគ្រប់គ្នា មិនមែនសតតែមានវាសនាដូចគ្នាទេអ្នកខ្លះកំពុងតែជួបការលំបាកត្រូវការជំនួយដើម្បីបន្តដំណើរទៅមុខទំរាំតែរកឃើញផ្លូវថ្មីល្អជាងនេះចាលុយពិបាករកណាស់យើងត្រូវប្រើយ៉ាងណាឲ្យចំគោលដៅហើយសប្បាយចិត្តពេលណាលទ្ធភាពខ្ញុំនៅមានខ្ញុំនឹងប្រឹងប្រែងព្រោះខ្ញុំសប្បាយចិត្ត និងសកម្មភាពអស់នេះខ្ញុំអ្នកជួបការលំបាកអាចមានស្នាមញញឹមពេលយើងជួយគឺជាក្តីសុខហើយខ្ញុំកាន់តែមានកម្លាំងចិត្តរកស៊ីបន្តទៀតចាឃើញថាព័ត៌មានរបស់អ្នកស្រីត្រីណានាក៏បានបញ្ចប់ទៅហើយពុកម៉ែបងប្អូនជីចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ពុកម៉ែបងប្អូនហើយក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូន ជួយចុច Subscribe សញ្ញាកណ្ដឹងឡើងយ៉ាងស្ញាដើម្បីទទួលបានព័ត៌មានថ្មីៗចាសូមអរគុណសូមជម្រាបលា